គេប្តឹងប្តឹងលុយកូនពីរ ណូ កក់ហើយហើយ50% ដឹងទេខ្ញុំបានញ៉ាយមកអីផងយកមិន អញឃើញឯងទៅទិញទៅកក់ឈូសគេរាល់ថ្ងៃ ទៅទិញទិញស៊ីដល់មិនញ៉ាយដែរ តែគេថាចូលចិត្តឯងឃើញឯងទៅទិញទៅកក់គេរាល់ថ្ងៃឥឡូវឯងយកអត់ យកមិនបានញ៉ាយម្ដងហ្មងអូនចេះមកតាមម៉ែបងដែរ ឥឡូវគេស្អាតអត់ អត់អត់សំខាន់សំខាន់អត់ដែរបានញ៉ាយអត់យក តែតែឯងអត់ញ៉ាយគេប្តឹងអញណា អត់យកម៉ែការខ្លួនឯងការម្នាក់ឯង មីអូនប្តឹងមីងអត់ ប្តឹង គេប្តឹងណាក្តៅម៉ែម៉ែសួរមួយមើលគេថាបើបើឯងដើរដើរដើរឯងឯងរើបានលុយ1លានឯងយកធ្វើអី ខ្ញុំហ៎ អើ បាក់អីម៉ែធ្វើផ្ទះធំទិញឡានមួយទិញឡានហើយខ្ញុំខ្ញុំចង់ធ្វើអញ្ចឹងបិទចេះវាលក្ខណៈថាយើងលក្ខណៈយើងខណ្ឌដីហ៎ម៉ែខណ្ឌដីហ៎ ខាងខាងដី បាទហើយសល់ប៉ុន្មានយកធ្វើប៉ុនធ្វើប៉ុនហើយយើងចែកជូនចាស់ចាស់ចែកអីចឹងណាយើងលក្ខណៈមនុស្សយើងធ្វើទៀនណាម៉ែ ចំលុយឡើង1លានឯងយកយកយកទៅធ្វើផ្ទះទិញឡានយកទៅចែកចាស់ចាស់មិនឯងមកអញ ឲ្យម៉ែមិនថាលុយខ្ញុំរើបានតើ អើលុយរើបានហ្នឹង ហីលុយខ្ញុំរើបានស្រាប់ខ្ញុំចង់ធ្វើក៏បានដែរខ្ញុំជូនម៉ែឯងតើលុយនោះ ដូចដូចដូចមិនសមណា ខ្ញុំសមមិន លុយហ្នឹងទៅបាត់រើបានហើយត្រូវឲ្យអញមិនត្រូវ ចុះខ្ញុំឲ្យខ្លះតើ ស្រួលស្រួលស្រួលឲ្យតិចជាងចែកចាស់ចាស់ទៀត អញ្ចឹងខ្ញុំឲ្យខ្លះតើ គួរឲ្យទាំងអស់បានត្រូវ លុយគេរើបានគេធ្វើប៉ុនហើយត្រូវតើ អូអញដឹងគណិតឯងហើយឯងសុកចិត្តយកធ្វើផ្ទះធ្វើអីមិនឲ្យលុយអញដៃកសម្បើមណា លុយគេរើបានតើចែកជូនចាស់ចាស់ឲ្យម៉ែខ្លះតើ អញចង់បានទាំងអង្គ ហឹម ឥឡូវម៉ែសួរមួយទៀត ជួយអីទៀតអើយ អានេះឧទាហរណ៍ណា បាទ បើបើម៉ែត្រីឆ្នោត1លាន បាទ ហើយម៉ែឲ្យកូនឯង50ម៉ឺន បាទ ហើយហើយម៉ែឲ្យកូនឯងទៅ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 វាយមនុស្សដែលកូនឯងស្រឡាញ់បំផុត ស្លាញ់ចូល ខ្លួនឯងវាយអត់ ស្លាញ់ចូលចិត្តបំផុតហ៎ អើ ខ្ញុំនឹងមែន អើ បើម៉ែឯងឲ្យហី អើអញឲ្យហើយអញឲ្យទៅវាយមនុស្សដែលឯងស្រឡាញ់ខ្លាំងបំផុតទៀត ខ្ញុំខ្លាចអីវាយ អើហើយមនុស្សដែលឯងស្រឡាញ់ហ្នឹងណាគេ ខ្ញុំហ៎ អើ បើបើសិនម៉ែឲ្យខ្ញុំវាយហ្នឹងមែន អើ ខ្ញុំគិតសិនម៉ែខ្ញុំថាមនុស្សដែលខ្ញុំស្រឡាញ់បំផុតហ្នឹងមានណាគេមានម៉ែឯងហ្នឹង អូឯងចង់វាយអញចុះ ចុះមានណាឲ្យលុយខ្ញុំដល់50ម៉ឺនមានម៉ែឯងហ្នឹងខ្ញុំស្រឡាញ់ម៉ែជាងគេហ្នឹង អូបើបើអញ្ចឹងឯងបើឯងអញឲ្យ50ម៉ឺនហើយឯងមកវាយអញទៀត ចុះម៉ែត្រូវឲ្យឲ្យខ្ញុំវាយមនុស្សខ្ញុំស្រឡាញ់ខ្ញុំមានណាស្រឡាញ់ខ្ញុំស្រឡាញ់ម៉ែឯង អូអញដឹងចរិតឯងហើយឲ្យលុយអញភ្លាម ឲ្យលុយភ្លាមមិនឲ្យគេហើយ ឲ្យអញមកបើឯងយកលុយអញហើយវាយអញទៀតនោះ មិនដែរឲ្យគេហើយយកវិញមិន អញឲ្យលុយអញភ្លាមមក ឲ្យគេហើយយកវិញមិនអត់ទេ ឲ្យលុយអញ ឲ្យលុយមិន ឲ្យលុយអញវិញម៉ែអាណាឲ្យលុយហើយវាយអញនោះ ចុះខ្ញុំមានណាស្រឡាញ់មានម៉ែឯងហ្នឹង វាមិនដែរអាឲ្យលុយហើយវាយអញ មានឲ្យគេ ឲ្យឲ្យអញឆាប់ ម៉ែតឲ្យខ្ញុំណាមិនមិនចុះ ឧទាហរណ៍តា ម៉ែមិនដឹងជាស្អីទេ អញច្រឡំទាលុយមែនទេហើយអាឡ័យតែខឹងវិញឧទាហរណ៍ មានអ្វីម៉ែឯងហ្នឹងហី ហែងនោះអូយក្តៅអាមិនដឹងជាអាក្តៅវាទៅណាបាត់មកព្រឹកអីក្រអញនិយាយជាមួយវាលេងសើចសោះច្រឡំទាលុយវាមែនទេវាខឹងទៅបាត់ អើយស្ងាត់ហើយវ៉ៃនិយាយថាពីអាអ្នកអ្នកស្រុកអ្នកភូមិនោះគេធ្វើគេធ្វើស្រែធ្វើជាការធ្វើអត់មានរដូវហ្មងណាអាប្រាំងក៏ធ្វើអាភាសាក៏ធ្វើដល់ពេលឯងនៅតែផ្ទះឆ្លោះតែគ្នាមួយកូន អាការមានប្តីទៅថាមានប្តីឥឡូវលេងខ្វល់ហើយរឿងប្តីទៅណាក៏ទៅទៅមកលេងគ្នាហើយនៅតែជាមួយកូនឆ្លោះគ្នាតែជាមួយកូនក៏មានក្តីសុខដែរវ៉ៃ ក៏តែសពសពទៅអាណិតកូនហ្នឹងនេះយល់ថាអាខ្លួនឯងនេះមិនមិនមានរឿងអីធ្វើមិនមានការងារអីធ្វើរករឿងតែកូន មិញអាក្រាមនៅអត់ អាក្រៅមែន បាទ មីងពងរោដែរនេះហើយតលេខបាល់បាល់ដឹង មាន់លេខបាល់ទៀតហើយអាហ្នឹងមានណាក្រៅពីបាល់ទេ មីងគិតចឹងដែរហ្នឹងណាវាអត់សុកវាវានៅតែផ្ទះបើមិននៅផ្ទះក៏កន្លែងបាល់ហ្នឹងឯង វាអត់យកប្រពន្ធយកអីនេះ ចុះខ្ញុំទៅសិនហើយអីបើថាវានៅកន្លែងបាល់ខ្ញុំត្រូវវិញកន្លែងបាល់វិញ ចាំចាំប្រាប់ឲ្យវាមកផ្ទះវិញផង បាទ អឺអូកូនអញបើបើវក់តបាល់អញ្ចឹងមែនសង្ស័យត្រូវរកប្រពន្ធឲ្យមែនទេនេះអាយុក្បែរ30ហើយវានៅតែជាមួយម៉ែអាអាថាលើកមុនណាយើងយើងបែកបាក់វារហូតឥលើកនេះសំណងវាទៅហា បានធ្វើអាស្រូវប្រាំងគេហាលហើយមកមិញ តាមនេះកាស្អែកហ្មង គេគេមក ម៉ែម៉ែតដឹងហើយឯងតដឹងទៅទៅតដឹងពីម៉ែគេកាស្អែក ការស្អីគេខ្ញុំមិនដឹងផង ម៉ែតដឹងប្រពន្ធឲ្យកាស្អែកមុនម៉ែមកម៉ែមើលមើលវេលាមើលអីអស់ហើយបានស្អែកកាស្អែកមើលមើលសំសំឯងអត់ សំអីគេម៉ែ អីស្អាតប្រពន្ធនឹងហើយហ្នឹងណា ណូ ម៉ែថាសំមួយឯងណាបានម៉ែតដឹងមក ទៅដឹងធ្វើអីខ្ញុំដែរបានញ៉ែបានអីបានតិចផង ហឹមអញឃើញឯងទៅទិញតកកឈូសនៅនឹងរហូតសោះ ខ្ញុំស្គាល់តែមីអូននេះលក់តកកឈូមុខ អើហ្នឹងឯងអញទៅតដឹងមកហើយ ហើយមីអូនអីចេះមកតាមម៉ែបងដែរ មិនមកមិនបើអញកក់ថ្លៃបណ្ដាការហើយឯង ហេកត់អី អីអញប្តឹងយកយកធ្វើកុំសាអញឥឡូវអញយកអត់បើអត់យកគេប្តឹងប្តឹងលុយកូនពីរ ណូ កក់ហើយហើយ50% ដឹងទេខ្ញុំបានញ៉ែបានអីផងយកមិន អញឃើញអញទៅទិញទៅកក់ឈូសគេរាល់ថ្ងៃ ទៅទិញទិញស៊ីដល់បានញ៉ែដែរ តែគេថាចូលចិត្តឯងឃើញទៅទិញទៅកក់គេរាល់ថ្ងៃឥឡូវឯងយកអត់ យកមិនបានញ៉ែម្ដងហ្មងមីអូនចេះមកតាមម៉ែបងដែរ ឥឡូវគេស្អាតអត់ ស្អាតអត់សំខាន់សំខាន់អត់ដែរបានញ៉ែអត់យក តែតែឯងអត់ញ៉ែគេប្តឹងអញណា អត់យកម៉ែការខ្លួនឯងការម្នាក់ឯង មីអូនប្តឹងមិញអត់ប្តឹងគេប្តឹងណា ដឹងហ្នឹងទៅ ដឹងមែនណា